តនីអឺឥឡូវសូត្រទាំងអស់គ្នាណាញោមរីកេរិយានអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់អង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅទាំងពួងដោយប្របីអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងសូមនមស្ការចំពោះព្រះគ្រូចៅអធិការវត្តត្រៃរតនារាមនិងបករណាជាម្ចាស់ពុទ្ធេរៈគ្រប់ព្រះអង្គនៅក្នុងទឹកដីនៃខេត្តទូលូហើយនមស្ការព្រះគ្រូចារិកាវត្តម៉ាក់សៃនៅខេត្តម៉ាក់សៃដែលបាននិមន្តមកជាមួយនមស្ការព្រះថេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពកោតក្រែងសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទខ្មែរទាំងអស់ដែលរស់នៅក្នុងខេត្តទូលូប្រទេសបារាំងនេះបើដែលបាននិមន្តខ្ញុំកណាអាត្មាឲ្យបានមកទេសនាមួយម៉ាត់ពីរម៉ាត់ចែកជាធម្មទានបើព្រោះកត់ឃើញអាត្មាមកម៉ុងពូលីយេអញ្ចឹងទៅថាចិត្តគ្នាចឹងក៏ចែករំលែកមកនេះមួយថ្ងៃឲ្យបងស្រីហ្នឹងទៅបាត់ហ្នឹងឯងនៅទេណោះណោះណោះហ្នឹងឯងបើអ្នកតំណាក់តំណងទៅហើយក៏មកស្រុកបរាំងនេះ3ដងហើយបើប៉ុន្តែអត់តែលបានមកនេះទេមកទូលូហ្នឹងបើព្រោះបើមូលូធ្លាប់ទៅដល់ទូលូស្តៀងស្តៀងគ្នាហ្នឹងមិនតាន់ទៅអាឡៃតទៅលូឡៃផ្សេងបាទណាអញ្ចឹងជាលើកទី1ណាញោមណាហ្នឹងហើយបានជួបគ្នាហើយក៏ជួបព្រះអង្គគ្រូគង់នៅទីអារាមនេះក៏ជាលើកទី1ដែរអត់ដែលបានប្រស្រ័យតាក់ទងជួបទៅតែជាលើកដំបូងហើយក៏ជួបញោមញាតក៏នៅទីនេះជាលើកដំបូងបើអត់មានពេលអត់មានឱកាសច្រើនអញ្ចឹងទៅចែករំលែកជួបញោមញោមបន្តិចបន្តិចជួបហើយទេសនាឲ្យស្ដាប់បន្តិចបន្តិចហ្នឹងហើយបើម្លេចនឹងយើងធ្លាប់ស្ដាប់តាមទូរស័ព្ទតាម Facebook តាម YouTube អីអស់ហើយនៅឡើយតែយើងជួបគ្នាផ្ទាល់ទេតែដឹងលោកនិយាយអីទេអីហ្នឹងបានន័យថាដឹងអស់ហើយមែនទេញោមណែនៅតែជួបផ្ទាល់ទេចង់ដឹងថាទេផ្ទាល់ហ្នឹងគេធ្វើមុខអីម៉េច
គេទេសផ្ទាល់ហ្នឹងគេទេសធ្វើម៉េចឥឡូវមើលទៅគេទេសអញ្ចឹងហើយញោមថាក្នុងទូរស័ព្ទនោះដូចសតើមកជួបផ្ទាល់ដូចខ្មៅហ្នឹងហើយហើយញោមនៅកន្លែងខ្លះថាធ្លាប់ជួបក្នុង YouTube ឯនោះចាស់មកជួបក្មេងហើយដល់ញោមនៅកន្លែងនោះថាជួបក្នុងទូរស័ព្ទក្មេងដល់មកជួបចាស់មិនដឹងជឿណាឲ្យប្រកបអថាមើលក្នុងទូរស័ព្ទដូចស្គមមកជួបដូចធាត់ខ្លះតែដូចក្នុងទូរស័ព្ទធាត់ដល់មកជួបដូចស្គមមិនដឹងមួយណាប្រកបណែអញ្ចឹងចេះពោហើយញោមថាពោណែពោពោទាំងអស់ប៉ពោមិនរួចទេប៉ពោទាំងអស់ពោត្រូវហើយញោមណែហ្នឹងហើយអញ្ចឹងទេសនានៅទីនេះថ្ងៃនេះហើយស្អែកនេះទៅខាងម៉ងពុយេអានអត់ត្រូវនឹងខេតម៉ងពុយេហ្នឹងម៉ងពុយេនោះស្អែកបានមានកម្មវិធីអញ្ចឹងមកនេះសិនហើយបានទៅនោះទៀតចេះតែដើរផ្សងព្រេងទៅគឺថាងាប់ណាយកនឹងទៅខ្ញុំឲ្យតែមានកម្លាំងដើរចេះតែដើរហើយណាបើណាឥឡូវទេសនាបើដោយខ្ញុំកណាអាត្មាមកនឹងវាស្កល់ទីតាំងទីកន្លែងហ្នឹងដោយសារលោកគ្រូសិក្រេតវត្តម៉ាក់សៃណែទីគុណកដាលហ្នឹងសិក្រេតវត្តហ្នឹងណាហ្នឹងហើយហើយបើមានសទ្ធាអីចង់អញ្ជើញទៅបុណ្យផ្កានៅវត្តម៉ាក់សៃជួយធ្វើពហិលោកផងបងអត់មានអីចាក់ពិដានពហិទេឃើញសសគេឈរឆ្កឹងប្រហែល10ឆ្នាំហើយនៅប៉ុណ្ណឹងបានមកវាចេះតែអត់គ្រប់ឥឡូវចាប់ផ្ដើមឃើញគេរៀបសទីរៀបអីហើយគេចិត្តចាក់ហើយអញ្ចឹងបុណ្យផ្កាថ្ងៃទី29 30ខែ6នេះនឹងបើមាននិស័យអីចេះទៅនឹងចេះទៅបើថាមិនទៅក៏អត់ទេចេះប្រាប់ឲ្យដឹងអញ្ចឹងទេសនាហើយញោមណាហ្នឹងហើយញោមចង់កម្ងអាត្មាទេសពីអីយើងឆ្លងឆ្លើយគ្នាបានណាថ្ងៃនេះណារាល់ដងអាត្មាបើហៅញោមមិនហៅញោមនៅស្ដាប់នឹងទេណាហៅញោមនៅកន្លែងទេសនោះហើយញោមអ្នកស្ដាប់ជាកណាឆ្លើយមួយទូរស័ព្ទអត់បានដឹងរឿងទេឥឡូវកំងចង់ស្ដាប់អីកំងអីដាក់ម្ទេសហិលដាក់អំបិលបន្តិចដាក់ស្ករបន្តិចអីក៏យ៉ាងម៉េចញោមណាច់ថាចង់ជួបលោកហើយនេះបើម៉េចឥឡូវមើលគិតមើលទេសអីទេសហើយបាទតាមបតីទេសអីយកហ្នឹងណាព្រោះអញ្ចឹងសុំជូនធរទេសតាមអំពើចិត្តបើថ្មនៅតែចាប់អារម្មណ៍ញោមដែលមានអារម្មណ៍ភ័យខ្លាចនៅក្នុងចិត្តជាពិសេសដោយញោមស្រីកាន់ទូរស័ព្ទថតនឹងឃើញចក្រពីនឹងខុសពីគុណលោកគ្រូធំលោកចាក់ឲ្យម៉ានដំវាដូចមិនសូវស្រួលទឹកមុខសពូនមិនសូវស្រួលហើយដល់ចាក់ចំមកស្រួលទៅអាចាក់ចំមកកន្លែងល្អទៅញឹម
ហ្នឹងហើយມັນជាការបដិសេធអីទេចង់ចាក់អីក៏ចាក់ទៅចង់ធ្វើយ៉ាងម៉េចក៏ធ្វើទៅឲ្យតែសុខឲ្យតែសប្បាយចិត្តចង់យ៉ាងណាក៏យ៉ាងហ្នឹងទៅតែអាត្មាក្រណប្រាប់ថាបើញោមអាស្រ័យទៅលើកម្ពីប្រាប់អញ្ចឹងចាក់កម្ពីទៅថាល្អសប្បាយចិត្តមិនល្អញោមកើតទុកមានអារម្មណ៍ថាញោមអត់សូវទុកចិត្តខ្លួនឯងទេណាញោមណាហ្នឹងហើយអត់សូវទុកចិត្តខ្លួនឯងនេះអាត្មានិយាយអញ្ចឹងសុំទោសណានិយាយត្រង់បើព្រោះជួនកកដាហ្នឹងគេថាលោកនិយាយត្រង់អញ្ចឹងនិយាយអញ្ចឹងទៅសុខចិត្តបើយើងក្រមានអីឲ្យយើងមានទំនុកចិត្តខ្លួនឯងសេចក្តីសុខនឹងកើតមានទំនុកចិត្តខ្លួនឯងណាញោមពាក្យថាទំនុកចិត្តខ្លួនឯងគឺបានន័យថាអាក្រក់ហើយនឹងល្អជោគជ័យហើយនឹងមិនជោគជ័យយើងដឹងពីសមត្ថភាពរបស់ខ្លួនគ្មាននរណាដឹងខ្លួនយើងក្រៅពីខ្លួនយើងទេអាត្មាមើលមុខញោមទាញមិនត្រូវទេណោញោមពាក់ខ្សែកធំធំនេះហើយខ្សែដៃអ្នកកងដៃទាំងពីរនេះអញ្ជៀនគ្រប់ម្រាមហ្នឹងសួរដូចកូនចេះទាយអត់ចេះមើលអត់មែនចេះទាយអាត្មាបើសួរអាត្មាអាត្មាចេះមើលឥឡូវឲ្យមើលកន្លែងណាអាត្មាមើលកន្លែងហ្នឹងបាទហ្នឹងហើយហើយបើមើលចេះមើលព្រោះភ្នែកដែលម្ដាយបង្កើតមកឲ្យមានភ្នែកសម្រាប់អីសម្រាប់មើលចេះដូចកូនចេះមើលអត់ចេះមើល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 ឲ្យតែឲ្យមើលមើលទាំងអស់ចេះមើលប៉ុន្តែដូចកូនចេះទាយអត់ទាយក៏ចេះទាយចេះទៀតបាទតែត្រូវមិនត្រូវអាត្មាអត់ដឹងទេណាប៉ុន្តែទាយចេះតើហ្នឹងហើយតែបើថាការ៉ង់ទីឲ្យត្រូវមកអាត្មាមិនដឹងទេព្រោះអាត្មាខ្លួនឯងទាយខ្លួនឯងអត់ត្រូវផងតើទៅទាយឲ្យញោមយ៉ាងម៉េចមែនទេញោមយល់យល់យល់ហ្នឹងញោមយល់អញ្ចឹងអាត្មាមិនអាត្មាបដិសេធទេប៉ុន្តែអីទាយមើលអីមើលតែអាត្មាមើលក៏ចេះទាយក៏ចេះចេះទាំងអស់ចេះណាញោមចេះស្រោចទឹកក៏ចេះបើចាយន់ចាកថាស្មាក៏ចេះដែរប៉ិនដឹងត្រូវអសអត់ទេបើចេះទៅសេទៅចេះចងអំបោះក្ហមអាស្មាក៏ចេះដែរឲ្យតែគេឲ្យចងចងហើយតែបកកែមិនបកកែស្មាមិនដឹងទេណាប៉ិនតែចងបានតែបើតាមពពុទ្ធជាម្ចាស់លោកថាទាយដែលត្រូវមានតែខ្លួនយើងហ្នឹងឯងដែលដឹងថាខ្លួនយើងហ្នឹងនៅជាពាក់គេប្រមាណរួចខ្លួនប្រមាណហើយខ្លួនយើងមានរឿងកង្វល់អីជាមួយអ្នកណាមានតែខ្លួនញោមទេដែលដឹងច្បាស់ជាងអ្នកណាទាំងអស់គ្រូទាយ
រកស៊ីបានតែទាយទេប៉ុន្តែពាក្យថាទាយគឺមិនដែលត្រូវទេទាយគឺទាយរហូតមែនទេញោមញោមអើយមែនមែនយ៉ាងហើយមួយទៀតមួយទៀតបាទអាត្មាទាយត្រូវមិនខុសអាត្មាទាយបានអត់ខុសដាច់ខាតបើខុសកាត់ក្បាលចោលទាយថាយើងទាំងអស់គ្នានឹងស្លាប់ថ្ងៃណាមួយហើយត្រូវអត់ត្រូវហ៎ត្រូវហ៊ានដាក់ក្បាលហើយរឿងអីទាយមិនត្រូវថ្ងៃណាមួយយើងនឹងស្លាប់ទាំងអស់គ្នាចោលគ្នាមិនខានថ្ងៃណាមួយមែនទេខ្ញុំហើយជឿអត់ជឿបើនោះមើលរូបរូបនេះសល់នេះបែបមិនមែនអ្នករស់ហ្នឹងសត្វអ្នកសត្វអ្នកតើវ៉ិនហើយហើយហើយនឹងបើសិននៅរស់ហ្នឹងលោកកដាមកចេះមកហើយនេះប៉ុន្តែទៅបាត់ហើយអញ្ចឹងបើទេត្រូវគឺត្រូវអញ្ចឹងហ្មងអញ្ចឹងបាននាងទីរិកាម្នាក់នៅក្រុងអាលវ័យនោះដែលទៅរកសម្ភារៈដើម្បីឲ្យឪពុកត្បាញព្រោះឪពុកហ្នឹងជាងត្បាញនោះតើរហើយចង់យកទៅឲ្យឪពុកខ្លាចហួសពេលទេបំណាច់ថាឲ្យឪពុកតដែលដើរកាត់កន្លែងលោកទេសនាទៅព្រះទេសទៅក៏បានឃើញព្រះបន្តិចក៏វាអស់ចិត្តហើយចាំយកឲ្យឪពុកពេលក្រោយដល់ឡាកដៀតអាកច្រែងប្រដាប់ប្រដានឹងទៅដើរកាត់ពិធីញោមអង្គុយព្រាតអញ្ចឹងដើរកាត់ពិធីនឹងទៅក៏ព្រះសម្មាសម្ពុទ្ធប្រងលោកអើតព្រះសរងព្រះសរងហ្នឹងកកណាអើតកចេះអើតកទេមើលទៅចឹងហ៎ចឹងហ៎ដូចកុកហ្នឹងណាអើតចឹងហ៎អើតកហ្នឹងគឺព្រះអង្គទ្រង់អើតព្រះសរងមើលទៅនាងហ្នឹងនាងហ្នឹងលែងខ្វល់ត្មងឲ្យចាំណាស់ចាំដូចព្រះចាំតែឯងមួយចូលមករព្រះកណ្ដាលនៃបរិស័ទបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរមនាលនាងទារិកាមកពីណាឃើញអត់សួរមកពីណានាងឆ្លើយថាមិនដឹងមកពីណាឃើញទេតាមកពីណាហ្នឹងអត់ដឹងផងណាហើយតើទីមិនត្រូវឥឡូវនេះខ្ញុំមែនទេខ្ញុំអ្នកទូលូឃើញទេហាបងសួរទៀតណាចាស់នាងត្រូវទៅណាមិនដឹងទៅណាទេនាងអត់ដឹងមែនទេដឹងអូនាងដឹងវិញហ៎លែងដឹងវិញហើយឃើញទេធ្វើឲ្យបរិស័ទអ្នកស្រាប់ធัวហ្នឹងនាំគ្នារិះគន់ក្នុងចិត្តណាខ្សឹបខ្សៀវគ្នាទៀតអីចុះក្មេងនេះក៏ឆ្លើយម្លេះកដៀតកច្រែងមកអំពីរសំភារៈដើម្បីយកទៅឲ្យឪពុកត្បាញទៅហើយមិនព្រមប្រាប់ថាមកពីណាទៅវិញទៅផ្ទះមិនព្រមប្រាប់ទៅផ្ទះថាមិនដឹងរឿងនេះជាការបញ្ជាក់ឲ្យញោមបានជ្រាបថាសំបីតែខ្លួនយើងនឹងអត់ដឹងមកពីណាហើយមិនដឹងទៅណាឃើញទេញោម
ដល់ទៅពេលមិនដឹងមកពីណាហើយមិនដឹងទៅណាតើគ្រូនឹងទាយយើងថាម៉េចគ្រូអត់ដឹងខ្លួនយើងផងនេះគេនេះញោមអញ្ចឹងបានពពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ធម្មនាលនាងទារិកាចូលបជាប្រាប់មើលដែលថាមិនដឹងមកពីណាចង់សំដៅលើនៃអ្វីព្រោះមនុស្សបឋជនពងតែយល់ថានាងមានសម្ដីមិនសូវសមរម្យដាក់តថាគតហើយបាននាងទារិកាហ្នឹងថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គដែលថាមិនដឹងមកពីណាគឺមិនដឹងមកពីទេវតាឬក៏មកពីមនុស្សឬក៏មកពីដេរិឆានមកពីប្រេតមកពីនរកមកកើតនៅទីនេះនេះខ្ញុំព្រះអង្គមិនដឹងទេអាថាមិនដឹងហ្នឹងគឺមិនដឹងត្រង់ហ្នឹងណាហើយចេះញាតិញោមដឹងដែរអត់ដឹងអត់មាននរណាដឹងទេមែនទេញោមមានតែអ្នកដែលបានសម្រេចអភិញ្ញាដូចជាអាចកំណត់ដឹងនៅពពេកតបញ្ញតាឬហៅថាការកំណត់ដឹងជាតិមុនមុនពួកអភិញ្ញាហ្នឹងលោកដឹងថាអាត្មាអញកើតមកពីណាទៅណាដូចព្រះសម្មាសម្ពុទ្ធលោកដឹងជាតិលោករត់កោតលៀនជាតិចឹងបាននៅក្នុងបជាតិដកហ្នឹងញោមស្ដាប់រឿងព្រះសម្បូរណាស់កាលនោះតថាគតកើតជាព្រាមធ្លាប់លឺដែរអញ្ចឹងហ្នឹងហើយកាលនោះតថាគតបានជាស្ដេចផែនដីអញ្ចឹងចាប់ដើមព្រះអង្គនិទាននៅប្រជារបស់ព្រះអង្គហ្នឹងហើយកាលនោះមិនមែនកាលនេះទេកាលនោះញោមអ្នកព្រំប្រមិញអត់អីទេត្រូវហើយញោមអ្នកព្រំច្រើនតហេតុនោះឥឡូវនេះគាត់ថាហេតុនេះឥឡូវនោះហេតុនេះឥឡូវនោះវាអានោះវាអត់ត្រូវរឿងហេតុនោះឥឡូវនេះឥឡូវយើងអង្គុយនេះបើហេតុនេះឥឡូវនោះអាឥឡូវប៉ុណោះវិញវាយកអាបច្ចុប្បន្នកាលទៅនិយាយមកអតីតកាលមិនយ៉ាងហ្នឹងខ្ញុំអញ្ចឹងហេតុនោះឥឡូវនេះយើងខ្ញុំហ្នឹងយើងខ្ញុំនេះសាទរក្រៃបបិទ្ធប្រគុណថ្លៃសូមនិមន្តប្រោះទេសនាឥឡូវហ្នឹងមែនហេតុនេះឥឡូវនោះនឹងសូមព្រះអង្គទេសនាឥឡូវនោះទៅទេសឥឡូវនោះវិញទេសឥឡូវនេះណាមែនទេញោមអញ្ចឹងបាននាងថាមិនដឹងមកពីណាគឺអញ្ចឹងថ្មហើយញោមក៏មិនដឹងមកពីណាដែរមែនទេញោមមិនដឹងមកពីទេវតាឬមនុស្សបញ្ញាខ្លះរៀងមោទនភាពខ្លួនឯងហ្នឹងអញសង្ស័យមកពីទេពអត់ផ្សោះទេមកកើតជាមនុស្សមានយាយខ្លះមកនិយាយប្រាប់អាត្មាអញ្ចឹងខ្ញុំនិយាយអញ្ចឹងហើយនិយាយចំមកលោកនេះមាត់ដាច់ដែរនិយាយដើមអញ្ចឹងទៅអីគាត់ច្បាស់ម្ល៉េះឯងសើមកពីទេពធីតាខ្ញុំកណាហ្នឹងធ្លាប់ដូចជាឲ្យហេតុមកដូចប្រពន្ធទេវបុត្រណានៅឋានលើអញ្ចឹងស្អីអញ្ចឹងហ៎ណ៎សិតច្បាស់ណាសិតប្រពន្ធទេពធីតាណានៅឋានលើបើអាហ្នឹងដល់ពេលអញ្ចឹងពេកយើងពិបាកនិយាយជាមួយទេពធីតាណាញោមព្រោះអាត្មាវាមនុស្សដល់និយាយមកទេពធីតាវាមិនងាយត្រូវគ្នាទេហ្នឹងហើយអញ្ចឹងដល់អាត្មានិយាយវិញអាត្មាដូចមានអារម្មណ៍ថាជាប្តីនាងទេពធីតាណាទេ
ាហ្នឹងបើនិយាយចឹងវាត្រូវគ្នាញោមជឿជឿដែរត្រូវគ្នាទេអូអាត្មាដូចមានអារម្មណ៍ថាជាទេពបុត្រមួយដែលមានប្រពន្ធអាត្មាមកកើតឋានមនុស្សតាមមកកើតតាមរោអូនិយាយចឹងវាត្រូវគ្នាហ្មងហ្នឹងហើយប៉ុន្តែណាដឹងឥឡូវនេះបាទអាត្មាខ្លួនឯងមិនដឹងខ្លួនឯងផងមិនដឹងមកពីមនុស្សទេវតាឬប្រែតឬក៏ដេរិឆានផងហើយបើនៅស្រុកថ្មណាដែលមិនដឹងញោមធ្លាប់ឮពាក្យហ្នឹងអត់ទេនៅស្រុកថ្មធ្លាប់និយាយចេះណានាហូបបាយដៃឆ្វេងតែហ្នឹងទៅមកពីប្រែតនៅស្រុកថ្មណាហើយដល់អាថ្មបាយដៃឆ្វេងដែរហើយម៉ែគាត់ចេះតែប្រាប់ថាហើយគាត់មិនបាយដៃស្ដាំដៃស្ដាំតែនៅមុខគាត់ប៉ះណាស្ដាំនោះវាហូបវាអត់ឆ្អែតណាខ្ញុំបច្ចោចោកខុសចោកខំដាក់អានេះមកដូចទំនោះអញ្ចឹងបើអាត្មាដៃឆ្វេងបាយមានន័យថាទៅមកវិប្រែតហើយអញ្ចឹងម៉េចបានគូមួយគាត់ទៅមកវិទេពធីតាប៉ុន្តែมันកំណត់បានទេដៃឆ្វេងដៃស្ដាំអីគឺនាងនឹងឆ្លើយប្រាប់ព្រះថាខ្ញុំព្រះអង្គមិនដឹងគឺមិនដឹងមកពីណាបានមកកើតហ្នឹងឯងមែនទេញោមញោមតែឥឡូវនេះយើងដឹងដឹងនៅឥឡូវនេះដឹងតែខ្ញុំឥឡូវហ្នឹងជាអីជាមនុស្សដឹងតែមិញនេះដែលនាងឆ្លើយថាខ្ញុំមិនដឹងមិនដឹងសោះហ្មងយើងអត់ដឹងដូចគ្នាមិនដឹងវាសัตว์ត្រាត់សែងត្រែងអីណោះមកកើតជាមនុស្សមិនដឹងមកពីណាណោះមិនដឹងអូបើដឹងថាមកពីណាចាំជាតិទៀតអត់រួចខ្លួនទេជាតិមុនណាជាពាក់លុយទៅទៀតហ្នឹងបើហ្នឹងបើជាពាក់គេវិញអាហ្នឹងយើងលាក់កុំឲ្យដឹងជាតិអញ្ចឹងបាននាងបកស្រាយអញ្ចឹងធ្វើឲ្យអ្នកនៅក្បែរហ្នឹងណាអូតាមពិតនាងហ្នឹងឆ្លាតណាស់ណាបាញ់មិញស្មានថានាងហ្នឹងឆ្លើយដឹងអីនាងហ្នឹងឆ្លាតណាស់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរទៀតមើលនាងទារិកាដែលសួរថានាងចេញពីនឹងទៅណាហើយនាងថាមិនដឹងទៀតរឿងអ្វីហេតុអ្វីបានឆ្លើយថាមិនដឹងបើចេញទៅវិញត្រូវទៅផ្ទះនោះបាននាងនឹងថាបបិទ្ធព្រះអង្គដល់ចម្រើនដែលថាខ្ញុំព្រះអង្គនឹងមិនដឹងថាទៅវិញទៅណានឹងមាននៃសេចក្តីថាខ្ញុំព្រះអង្គស្លាប់ទៅមិនដឹងទៅកើតនៅទីណាឃើញណាទៅជាមនុស្សក៏មិនដឹងទេវតាក៏មិនដឹងប្រែតក៏មិនដឹងដេរិឆានក៏មិនដឹងនេះទៅបានខ្ញុំព្រះអង្គនឹងឆ្លើយថាមិនដឹងទៅវិញទៅណាឃើញទេញោមញោមអើយញោមឥឡូវយើងទៅទាំងអស់គ្នានេះនេះមើលគាត់ហ្នឹងម៉ាអ្នកនេះអត់ដឹងទៅណាទេណាមិនដឹងពួកគាត់នៅណាទេនេះនៅសល់រូបថតសល់រូបតំណាងគាត់ហ្នឹងសួរគាត់ទៅណាអត់ដឹងទៅណាហើយយើងដឹងហ៎អត់មានណាដឹងហើយគាត់ខ្លួនគាត់ដឹងថាមិនដឹងតែគាត់ក្រោយពេលស្លាប់ទៅណាឃើញទេញោមអត់ដឹងទៅណាពពុតលោកសួរថានាងមិនដឹងមែនទេនាងឆ្លើយថាដឹងឃើញទេញោមដល់ទៅពេលព្រះអង្គសួរដឹងមែនអត់ទេលែងដឹងវិញហើយឃើញទេចាឥឡូវសួរដល់ម៉េចបានព្រះអង្គសួរថានាងមិនដឹងមែនទេថាព្រះអង្គខ្ញុំដឹងដែរថាខ្ញុំព្រះអង្គដឹងគឺខ្ញុំព្រះអង្គដឹងថា
ខ្ញុំព្រះអង្គឥឡូវហ្នឹងជាមនុស្សឥឡូវហ្នឹងហើយដឹងមួយទៀតដឹងថាខ្ញុំព្រះអង្គនឹងស្លាប់នៅថ្ងៃណាមួយខ្ញុំដឹងណាស់ដឹងប្រកបឥឡូវដែលអាត្មានិយាយថាដឹងគឺដឹងថាមនុស្សឥឡូវញោមក៏ដឹងអាត្មាក៏ដឹងមែនទេញោមមនុស្សញោមក៏មនុស្សសិមមនុស្សទាំងអស់ហ่ะមនុស្សហ៎មនុស្សទាំងអស់ហ៎សិមមនុស្សណាសិមមនុស្សទាំងអស់អត់មានមនុស្សអីមួយទេមនុស្សទាំងអស់មនុស្សសិតតែមនុស្សទាំងអស់អញ្ចឹងបាទនេះថាយើងដឹងខ្លួនឯងជាមនុស្សហើយអ្នកដែលដឹងខ្លួនយើងក្រៅពីយើងដែលអាត្មាថាពឹងគេទាយឲ្យវាមិនដូចខ្លួនយើងហ្នឹងណាអ្នកដែលដឹងខ្លួនយើងក្រៅពីយើងណាមានណាដឹងក្រៅពីយើងនឹងតែមកគ្មានណាដឹងទេមែនទេញោមអត់មានណាដឹងថាយើងគិតអីទេគ្មានណាដឹងថាយើងមានបញ្ហាផ្លូវចិត្តរឿងអីទេគ្មានណាដឹងថាយើងហ្នឹងកំពុងតែគុំស្អប់ណាមួយទេគ្មានណាដឹងថាយើងហ្នឹងកំពុងតែស្រឡាញ់ណាមួយទេអត់ដឹងទេមែនទេញោមបើហើយក៏អត់ដឹងថាតើប្រឡងជាប់ឲ្យប្រឡងធ្លាក់ដូចបងស្រីសួរកណាមមិនដឹងជាប់ឲ្យធ្លាក់ទេមកចាក់កពីសិនទេអត់ដឹងទេព្រោះពេលដែលប្រឡងដូចគុណគ្រប់អង្គគឺអត់បានជួយសោតធរឲ្យជាប់ទេឬក៏ត្រូវប្រឡងអាត្មាជួយសោតណយប្រឡងជាប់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 ហាប្រឡងជាប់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 ទេអាណាបើចឹងហើយស្រាប់ដល់ហើយញោមទៅប្រឡងជាប់បដ ாய் អូរីគុណប៉កែកុំតែបានរីគុណកុំអីអត់ជាប់សោះអាហ្នឹងបានគួរទៅអូលុយណាមែនទេញោមតែវាអាស្រ័យលើខ្លួនយើងទៀតណាអាប្រឡងហ្នឹងណាលើខ្លួនយើងទៀតណាចេះជាប់មិនចេះធ្លាក់តែប៉ុណ្ណាហើយណានៗអ្នកឲ្យចេះណានៗឲ្យជាប់យើងទៀតណាឃើញទេញោមដែលសរុបទៅដូចយើងទាំងអស់យើងទាំងអស់យើងអត់មានសល់មួយអញ្ចឹងបានន័យថាគ្មានណាច្បាស់ជាងយើងក្រៅពីខ្លួនយើងទេណាញោមណាយល់ទេញាតិញោមតែទេសនាចេះមិនមែនមកជឿទេជឿអីជឿទៅលើញោមទេណាត្រូវការជឿអីប៉ុន្តែហោអីមករលោកអីជឿអីក៏ជឿទៅលោកប៉ុនប្រាប់អញ្ចឹងថាបើប្រកែថាប្រកែបើមិនប្រកែលោកប្រាប់ថាមិនប្រកែស្មានតែគេឲ្យចងបោះចងឲ្យបានភ័យរៀលដែរមិនចងហ្មងចងបើប្រាប់ថាអាត្មាចងហ្នឹងអត់ប្រកែទេបានតែចងទេបើអាត្មាចងប្រកែមិនមែនវះចង្កេះទេអញ្ចឹងប្រាប់អញ្ចឹងយល់ទេញោមណាបើអញ្ចឹងបានន័យថានាងថាដឹងតែខ្ញុំព្រះអង្គនឹងស្លាប់ថ្ងៃណាមួយហើយឥឡូវហ្នឹងដឹងថាមនុស្សឥឡូវហ្នឹងអញ្ចឹងញោមដឹងខ្លួនឯងមនុស្សឬក៏មនុស្សចង់បានមនុស្សឬចង់បានមនុស្សមនុស្សច្បាស់លាស់ហើយច្បាស់គ្រប់គ្នាហើយអញ្ចឹងសូមឲ្យញោមទៅជាមនុស្សទាំងអស់គ្នាណាញោមណាមនុស្សហ្នឹងគឺម្នាក់ធាតនឹងឧស្សាហ៍បច្ច័យអ្នកមានគំនិតខ្ពង់ខ្ពស់មានឥដំកតិល្អស្កលសស្កលខ្មៅស្កលរៈស្កលជ្រៅស្កលដំបូកស្កលទួលស្កលគុណស្កលតោហ្នឹងហៅមនុស្សបើមនុស្សម្នាក់ធាតនឹងឧស្សាហ៍បច្ច័យគឺជាមនុស្សចូលចិត្តច្រណែនគុំគួនរុក
គុណអូខូចឡើងនិយាយហ៎អាហ្នឹងហៅមនុស្សយល់ទេញោមមនុស្សអញ្ចឹងពីរហ្នឹងញោមមនុស្សហ៎ច្បាស់ហើយអញ្ចឹងសុំឲ្យញោមមនុស្សទាំងអស់គ្នាណាញោមណាអញ្ចឹងមកសួរបច្ចៈដែលដែលតិចថាអីលោកចង់ថាឯងមនុស្សថាឯងសត្វទេនេះមនុស្សហើយមនុស្សវាខុសគ្នាអញ្ចឹងមនុស្សណាញោមណាអញ្ចឹងនាងដឹងថាឆ្លើយថាមិនដឹងមិនដឹងថាស្លាប់ទៅទៅកើតឯណាឥឡូវសិតទៅអត់ទៀងឯណាញោមខ្លះធ្វើបន់រាល់ថ្ងៃដែលស្លាប់ទៅមិនទាន់មិនមែនឋានសួគ៌ទេណាចិត្តមិនបន្តិចចង់ក្រោយដាច់ខ្យល់ផឹងទៅអបាយភូមិផ្លេតណាញោមអញ្ចឹងដល់សារតែអាចិត្តចង់ក្រោយដែលរៀបរៀបចុតិទៅបរិសន្ធិនោះធ្វើឲ្យទៅកើតទីបំពំសំគួរក្រណថាទៅដែរបើទៅរយៈពេលខ្លីអស់ហាអកុសលបន្តិចទៅបានទៅរទេវលោកវិញដូចនាងមាលិកានោះប្រពន្ធបោះប្របាទប្រសេនតិកោសលនោះរឿងនឹងនោះណាងហើយកណ្ដឹងប៉ន្តែមិនបានទេទេកែងលោទៅរក្នុង YouTube នោះក៏លោកឃើញរឿងហ្នឹងណាងហើយក៏លោកថ្មទេហើយហើយបាទអញ្ចឹងពេលខ្លះវាអកុសលមិនផ្លែតធ្វើឲ្យយើងទៅផ្លឹងមួយផ្លែតហ្នឹងអបាយភូមិអញ្ចឹងបានថាទៀបស្លាប់នឹងក៏ដោយក៏ចិត្តហ្នឹងវាតើតកុំរវើរវាច្រើនទៀតណាញោមអញ្ចឹងយើងរៀនអប់រំពីឥឡូវអាហើយឈឺធ្ងន់ឈឺស្រាលអីជារឿងធម្មតារស់នៅជាមួយបញ្ចខន្ធទៅហើយហ្នឹងញោមគ្មានណាអត់ឈឺទេញោមឥឡូវឧទាហរណ៍ទៅញោមឈឺមហោលោកស្រោចទឹកចុះលោកឈឺទៅរញោមស្រោចទឹកវិញហីមែនលោកឈឺទេឈឺអត់លោកឈឺមែនទៅរញោមទៅរប៉ែតហើយដល់ប៉ែតសុហៈក្រែងឌីគុណប្រកែមិញមករកប៉ែតចុះដល់ប៉ែតងាប់វិញហៅលោកទៀតនេះអាហ្នឹងវារត់ទៅរត់មកអញ្ចឹងអាហ្នឹងគេចគ្នាមិនបានទេណាញោមត្រឡប់ទៅត្រឡប់មកអញ្ចឹងដែលសួរថានាងដឹងឯងដឹងថាខ្ញុំព្រះអង្គនឹងស្លាប់ឃើញទេហើយដឹងថាខ្ញុំព្រះអង្គឥឡូវហ្នឹងមនុស្សហ៎មិនមែនមនុស្សទេណាញោមណាដល់តែសួរថានាងដឹងមែនលែងដឹងហើយព្រះអង្គឈប់ដឹងហើយហេតុអ្វីបានថាឈប់ដឹងខ្ញុំកណាឈប់ដឹងព្រោះមិនដឹងថាថ្ងៃណាម៉ោងប្រមាណពេលណាដែលខ្ញុំព្រះអង្គនឹងត្រូវដាច់ខ្យល់អត់ដឹងទេអាហ្នឹងអញ្ចឹងអាហ្នឹងលែងដឹងវិញហើយតែមិញហ្នឹងគឺដឹងតែនឹងស្លាប់តែឥឡូវនេះលែងដឹងហើយមិនដឹងតែស្លាប់ថ្ងៃណាឃើញទេញោមសរុបរឿងសេចក្តីហ្នឹងមកគឺចង់បញ្ជាក់ប្រាប់ញោមថាទៅក៏មិនដឹងមកក៏មិនដឹងឯដឹងក៏មិនដឹងអាមិនដឹងក៏ដឹងគឺលើញោមទេណាញោមណាយល់ទេញ៉ែញោមដឹងក៏មិនដឹងមិនដឹងក៏ដឹងគឺលើញោមទេអាថ្មអត់មិនមែននៅក្នុងខ្លួនញោមបានទេឥឡូវអ្វីដែលដឹងច្បាស់ខ្លួនឯងរូតពេលឆ្លៀតពេលសាងល្អទុកជាប្រចាំទោះបីមិនមានឱកាសជួបគ្នាច្រើនប៉ុន្តែវាមានអាទូរស័ព្ទ smartphone ឥឡូវនេះយើងជួបគ្នាដូចយើងនៅជិតគ្នាណាញោមណាញោមថានឹកលោកកដាកាន់តែហៅទៅមកបន្តិចទៅដល់ផ្ទះញោមអើហៅមកបន្តិចទៅកំដោញោមសម្រានកែលោសម្រានមិនលក់ណាណាឯគុណអើយកំដោកណាមកដេកមិនលក់ទេហៅមកទៅផឹងកំដោដាក់ចោលនឹងទៅអាអ្នកស្ដាប់លក់បាត់ទៅគាត់អាអ្នកទេនោះទេកំដោបាននៅចិត្តគ្នាបានមែនទេតើនៅចិត្តគ្នាបានប៉ុន្តែគ្រាន់តែបញ្ជាក់ថាកុំអាងហៅបានហៅបានហ្នឹង
អាសារហោលោកផងអូអាសម័យខ្លួនដែលនៅរស់សងោកចងោនោះបានអីស៊ីចុកចេះហៅបានហៅបាននឹកឃើញលោកនៅណាលោកធ្វើអីគេណោះលោកមានអីគេខ្លះណោះអូដល់ស្ដាប់ស្ដាប់ទៅដូចលោកមានកូនចៅច្រើនអើជួយចាំកូនចៅលោកផងអាហ្នឹងរឿងដូចតែប៉ុណ្្នឹងតើវារួចគ្នាដែរហើយមែនទេញោមអាហ្នឹងអញ្ចឹងឯងនេះធម៌ទេសនាมันមានអីទេទេជួបគ្នាបានប៉ុណ្្នឹងទេតែប៉ុណ្្នឹងបានហើយគឺចង់បញ្ជាក់ថាមកពីណាក៏មិនដឹងទៅឯណាក៏មិនដឹងដឹងក៏មិនដឹងមិនដឹងក៏ដឹងណាញោមណាអញ្ចឹងអត់មានណាក្រៅពីខ្លួនយើងទេសូមអនុមោទនាចប់បាត់ធរណាញោមនឹងការសំដែងធម្មទេសនាខុសឆ្គងកន្លែងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់គ្រប់អង្គញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង